បាទចង់ឲ្យតាប៉េរ៉េសចុះចេញពីតំណែងឲ្យអ្នកផ្សេងមកគ្រប់គ្រងរៀលម្ដងឲ្យគេទិញកីឡាករថ្មីចូលខ្លះយើងកុំគិតអញ្ចឹងប្រិមិត្តបើសិនជាយើងគិតវិញរៀលម៉ាឌ្រីតធ្លាប់បាទពេលដែលលោកប៉េរ៉េសបានចាក់ចេញម្ដងរៀលម៉ាឌ្រីតធ្លាក់បាទលោកប៉េរ៉េសមកវិញតើបាទរៀលម៉ាឌ្រីតចាប់ដើមឡើងវិញបាទគាត់ឲ្យទិញកីឡាករគាត់មិនមែនអឺនិយាយមកចេះទៅមិនមែនលោកប៉េរ៉េសនេះគឺគាត់រិះទេអត់មានរិះទេបាទគឺគាត់ឲ្យចាយមកស្រឡាញ់គ្រាន់ថាលោកប៉េរ៉េសនេះគឺគាត់តឹងរឹងបន្តិចសម្រាប់កីឡាករបាទមានវ័យលើស30ឆ្នាំកុងត្រាម្ដងបានមួយឆ្នាំអីចឹងណាបាទនឹងគឺជារឿងរបស់គាត់ហើយសម្រាប់ប្រិមត្តឃើញទេបាទនៅពេលកូវីដសួរថាតើលោកប៉េរ៉េសគ្រប់គ្រងមិនគ្រប់គ្រងស្ថានភាពហិរញ្ញវត្ថុរបស់រៀលម៉ាឌ្រីតនឹងណូណាបាទតែយើងក៏លេចទៅមើលបាសេវិញមើលឃើញអត់គ្រាន់តែកូវីដភ្លាមបាសេឡូណាធ្លាក់ចម្ពាក់បំណុលគេវ៉ាន់កឃើញអត់ចំណុចហ្នឹងអញ្ចឹងពេលខ្លះប្រិមត្តថាស្អប់តាប៉េរ៉េសបាទខ្ញុំគ្រាន់តែនិយាយថាគាត់បំពេញការងាររបស់គាត់បាទប្រិមត្តខ្លះថាស្អប់គាត់ដោយសារគាត់នឹងភ្លេចសន្យាអត់គោរពតាមការសន្យាមួយរ៉ូណាល់ដូអីចឹងទៅប៉ុន្តែអ្វីដែលគាត់ធ្វើគឺគាត់យករៀលម៉ាឌ្រីតជាធំបើប្រិយមិត្តដែលជា fan របស់រៀលម៉ាឌ្រីតខ្ញុំគិតថាប្រហែលជាយល់ពីគាត់ហើយបាទហើយប្រិយមិត្តត្រូវមើលប្រវត្តិឡើងវិញនៅពេលដែលគាត់ឈប់បាទគាត់អត់កាន់រៀលម៉ាឌ្រីតឲ្យអ្នកផ្សេងកាន់ម្ដងរៀលម៉ាឌ្រីតធ្លាក់រហូតតតែគេឲ្យគាត់មកកាន់រៀលម៉ាឌ្រីតវិញបាទឥឡូវប្រយ័ត្នតែភ័យប្រយ័ត្នតែពេលដល់ពេលគាត់ចូលនិវត្តន៍បាត់ទៅឬក៏ពេលស្មាទោសគឺគាត់លាចាកលោកនេះទៅប្រយ័ត្នតែពិបាករកអ្នកមកជំនួសគាត់បាទមិនមែនការចាយលុយតែមួយមុខនឹងអាចធ្វើឲ្យក្រុមរីកចម្រើនទេណាប្រិយមិត្តណាបាទយើងឃើញហើយប៉ារីសចាយលុយប្រមាណ1000លានតម្រាំបាន UEFA Champions League បាទហើយសួររៀលម៉ាឌ្រីតយូរយូរទិញមួយយូរយូរទិញមួយថ្លៃមែនតែយូរយូរទិញមួយលើកមាន UEFA Champions League លោកកាឡូអេនសេឡូទីថាកីឡាកររបួសហើយនៅលើកទៀតបើគាត់មិនចេះសន្សំគាត់មិនចេះបាទរិះថាំមិនខ្លាចទៅជាបាសេឡូណាទី2ទេបាទមិនជំពាក់លុយគេពេញហ្នឹងបើតម្លៃពលកម្មរបស់កីឡាកររៀលម៉ាឌ្រីតខ្ពស់ខ្ពស់ណាប្រិមិត្តបាទដូចបាសេឡូណានឹងតម្លៃកីឡាករគឺតម្លៃពលកម្មខ្ពស់ខ្ពស់ណាបាទអញ្ចឹងបើសិនជាគាត់អត់សន្សំចៃអត់រិះថាំអត់រោទំនុកណាដើម្បីបើកប្រាក់ខែឲ្យកីឡាករបានឲ្យធ្វើម៉េចណែចំណុចហ្នឹងណាអញ្ចឹងយើងក៏មើលងាយគាត់បាទពេលខ្លះយើងឃើញតែគាត់ខុសជាមួយនឹងកីឡាករប៉ុន្តែគឺគាត់គឺជាអ្នកដែលគេហៅថាគ្រប់គ្រងក៏ដូចជាយកចិត្តទុកដាក់មួយរៀលម៉ាឌ្រីតខ្លាំងជាងអ្នកណាអ្នកណាទាំងអស់បាទហើយអ្វីដែលគាត់ធ្វើក៏អត់ខ្វល់ទេចង់កីឡាករឌីលគាត់ចង់កីឡាករមើលងាយគាត់ចង់អីចង់គឺគាត់យករៀលម៉ាឌ្រីតជាធំបាទដល់ពេលយើងតាមដានគាត់ឲ្យបានយូរបើយើងដឹងថាពេលខ្លះយើងគ្រាន់តែយើងស្អប់គាត់ត្រង់ថាគាត់នឹងគឺដូចជាមិនសូវជាគេថាស្និទ្ធស្នាលឬក៏យើងគាត់យើងក៏និយាយថាគាត់ក្បត់សន្យាមួយកីឡាករអីចឹងណាបាទយើងនិយាយថាអញ្ចឹងចុះកីឡាករណាគាត់មិនសូវពេញចិត្តគាត់បដិលែងឲ្យលេងឬអីចឹងណាបាទយើងអាចនិយាយថាអញ្ចឹងចរិតគាត់អញ្ចឹងប៉ុន្តែបើសិនជាយើងអ្នកបើសិនជាអ្នកគ្រប់គ្រងរៀលម៉ាឌ្រីតវិញណាបាទច្បាស់លាស់វិញប្រកាសជាសរសើរគាត់ហើយបាទដែលគាត់អាចធ្វើវាបានមកកូវីដគេផ្សេងផ្សេងគេពិបាកទាំងអស់រៀលម៉ាឌ្រីតមកធូរបើកតម្លៃប្រាក់ខែឲ្យកីឡាករបុគ្គលិកមកស្រឡាញ់អត់មានអីបញ្ហាទាំងអស់អត់មានចម្ពាក់អីណាញ៉ែញ៉ៃវ៉ាន់កអីទេបាទអញ្ចឹងយើងគួរទៅសើទៅលោកប៉េរ៉េសបាទ